ព្រះរាជាណាចក្រកម្ពុជាស្ថិតនៅចំបេះដូងអាស៊ីអាគ្នេយ៍ជាប្រទេសដែលមានអារ្យធម៌ដល់ចំណាស់ជាងគេបេតិកភណ្ឌវប្បធម៌រូបីអរូបីមរតកធម្មជាតិដល់សម្បូរបែបនិងប្រពៃណីវប្បធម៌ដល់រស់រវើកបានធ្វើឲ្យកម្ពុជាក្លាយជាគោលដៅវប្បធម៌ពេញនិយមក្នុងឆ្នាំ2016តំបន់អង្គរវត្តប្រាសាទព្រះវិហាររបាំព្រះរាជទ្រព្យល្ខោនស្រមោលស្បែកធំនិងល្បែងទាញព្រ័ត្រត្រូវបានដាក់បញ្ចូលជាបេតិកភណ្ឌវប្បធម៌ពិភពលោកលើសពីនេះប្រាសាទសម្បូរព្រៃគុកនិងចាប៉ីដងវែងកំពុងដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌ពិភពលោកផងដែរហើយក្រុងបាត់ដំបងក្រុងកំពតនិងក្រុងក្រចេះក៏កំពុងរៀបចំដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដោយសារក្រុងទាំង3សម្បូរផ្ទះបុរាណសម័យអាណានិគមនិយមបារាំងរវាងឆ្នាំ1863ដល់ឆ្នាំ1953លើសពីនេះទៀតកម្ពុជាមានតំបន់ឆ្នេរតំបន់អេកូទេសចរភូមិភាគឥសានតំបន់ការពារធម្មជាតិឧឈានជាតិព្រៃកោងកាងធំជាងគេនៅតំបន់អាស៊ីអាគ្នេយ៍និងតំបន់អភិរក្សជីវៈចម្រុះបឹងទន្លេសាបកម្ពុជាមានឆ្នេរសមុទ្រដ៏ល្អស្រស់ដែលជាប់ជាសមាជិកប្រទេសមានឆ្នេរសមុទ្រស្អាតជាងគេលើពិភពលោកហើយនៅលើភ្នំបូកគោយើងអាចមើលឃើញផ្ទៃសមុទ្រទាំងមូលនិងស្រូបយកខ្យល់មូសុងដែលបក់កាត់តាមជួរភ្នំបង្កើតបានជាខ្យល់បរិសុទ្ធល្អបំផុតក្នុងតំបន់នេះភូមិភាគឥសានសម្បូរព្រៃភ្នំទឹកជ្រោះដ៏ស្រស់ត្រកាលសត្វផ្សោតទន្លេមេគង្គដ៏កម្រដែលជិតផុតពូជលើពិភពលោកនិងប្រពៃណីចម្រុះរបស់ជនជាតិភាគតិចតំបន់អភិរក្សជីវៈចម្រុះបឹងទន្លេសាបលាតសន្ធឹងលើផ្ទៃដីជាង 31,282 ហិកតាជាគោលដៅអេកូទេសចរដ៏ពិសេសមួយព្រោះនៅទីនោះជាជម្រកសត្វស្លាបប្លែកៗដល់កម្រលើពិភពលោកជាមួយភាពសម្បូរបែបនៃមរតកវប្បធម៌សម្បត្តិធម្មជាតិនិងអារ្យធម៌ដ៏យូរលង់រួមនឹងបទពិសោធន៍ដែលកម្ពុជាមាននៅឆ្នាំ2015ក្រសួងទេសចរបានសហការជាមួយក្រសួងវប្បធម៌និងវិចិត្រសិល្បៈអង្គការទេសចរពិភពលោកនិងអង្គការ UNESCO បានរៀបចំសន្និសីទពិភពលោកលើកទី1ស្ដីពីទេសចរនិងវប្បធម៌ក្រោមប្រធានបទការកសាងភាពជាដៃគូថ្មីមួយដោយមានប្រតិភូចូលរួមប្រមាណ 1,000 នាក់អញ្ជើញមកពី100ប្រទេសដែលពិធីបើកសន្និសីទបានប្រព្រឹត្តទៅក្រោមអធិបតីភាពដល់ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងព្រះរាជវត្តមានដល់ខ្ពង់ខ្ពស់បំផុតរបស់ព្រះមហាក្សត្រព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីក្នុងពិធីលៀងសាយភោគនៅក្នុងបរិវេណប្រាសាទអង្គរវត្តដែលជាបេតិកភណ្ឌពិភពលោកដ៏ល្បីល្បាញភាពជោគជ័យនិងសមិទ្ធផលទាំងនេះអាចធានាបានដោយសារកត្តាសន្តិភាពដែលផ្ដើមចេញពីនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយដែលនោះគឺជាមូលដ្ឋានដ៏សំខាន់សម្រាប់ការបង្កើនភាពទាក់ទាញនិងភាពប្រកួតប្រជែងនៃវិស័យទេសចរក្នុងបរិបទនៃសមាហរណកម្មតំបន់និងពិភពលោកក្នុងដំណើរឆ្ពោះទៅការទទួលស្វាគមន៍ទេសចរអន្តរជាតិប្រមាណ7លាននាក់នាឆ្នាំ2020និងការត្រៀមធ្វើជាម្ចាស់ផ្ទះក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី32នៅឆ្នាំ2023ភាពញញឹមរស់រាយរាក់ទាក់ទន់ភ្លន់និងស្មោះត្រង់ពីធម្មជាតិគឺជាប្រពៃណីវប្បធម៌ដ៏ល្អផូរផង់របស់ប្រជាពលរដ្ឋកម្ពុជាទាំងនេះជាមោទនភាពបំផុតសម្រាប់កម្ពុជាក្នុងការទទួលបដិសន្ធារកិច្ចភ្ញៀវទេសចរដែលអញ្ជើញមកដល់ទឹកដីនៃព្រះរាជាណាចក្រកម្ពុជាដែលជាគោលដៅទេសចរល្អបំផុតលើពិភពលោកឆ្នាំ2016កម្ពុជាព្រះរាជាណាចក្រអច្ឆរិយ